បាទសូមជម្រាបសួរលោកលោកស្រីនៃនាងកញ្ញាជាទីមេត្រីបងប្អូនសិស្សនិស្សិតទាំងឡាយជាទីរាប់អានថ្ងៃនេះខ្ញុំបានវិលត្រឡប់មកវិញជាមួយនឹងការបង្រៀនភាសាអង់គ្លេសសម្រាប់អ្នកមិនទាន់ចេះឬក៏ចេះខ្លះៗបាទណាអូខេក៏ប៉ុន្តែថ្ងៃនេះខ្ញុំពំនាំជាមួយនឹងការបង្រៀនរបៀបហៅថា reading skill ឬក៏អាចនិយាយថា listening skill អូខេអញ្ចឹង reading នេះមានន័យថាកាលណាបើសិនជាអ្នកអានឲ្យបានច្រើនអ្នកស្ដាប់បានចេះណាមានន័យថាបើអ្នកអានត្រូវស្ដាប់ក៏ត្រូវនេះខ្ញុំចង់និយាយកន្លែងហ្នឹងអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានរឿងខ្លីបាទណាថា short story ដើម្បីឲ្យលោកអ្នកហ្នឹងកត់ត្រាតាមបន្ទាប់ពីកត់ត្រាតាមហើយបាទខ្ញុំនឹងសួរនៅសំណួរ5សំណួរតើអ្នកត្រូវការយក A យក B ឬក៏ C អញ្ចឹងតើរឿងហ្នឹងគេនិយាយអំពីស្អីហេតុអ្វីអញ្ចឹងដែរណាអូខេអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញហ្នឹងក៏ប៉ុន្តែមុននឹងខ្ញុំចាប់ផ្ដើមបង្រៀនសូមលោកអ្នកបាទមេត្តាជួយsubscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំម្នាក់មួយផងហើយនឹងជួយចុចកណ្ដឹងបាទណាអូខេជាការស្រេចអូខេជាការលើកទឹកចិត្តអូខេអញ្ចឹងនេះគឺជាវីដេអូមួយបាទណាទាក់ទងទៅនឹង reading skill ក៏ប៉ុន្តែសម្រាប់អ្នកមិនទាន់ចេះទេបាទណាអូខេឬក៏ចេះខ្លះពីព្រោះពាក្យទាំងអស់នោះខ្ញុំបានបង្រៀនលោកអ្នកនៅវីដេអូលើកមុនរួចទៅហើយអូខេនៅវីដេអូលើកមុនអញ្ចឹងថ្ងៃនេះខ្ញុំយក reading បាទណាគឺការអាននោះឯងអូខេអញ្ចឹងបើសិនជាអ្នកស្ដាប់ទៅបាទណាព្យាយាមខ្ញុំចង់ឲ្យលោកអ្នកនឹងស្ដាប់នៅចំណុចមានន័យថាកិរិយាសព្ទដែលថែម s កិរិយាសព្ទដែលថែម ed ឬក៏កិរិយាសព្ទខ្ទង់ទី3នោះវាចេញសម្លេងយ៉ាងណាអូខេតែប៉ុណ្្នឹងឯងអូខេអញ្ចឹងដើម្បីកុំឲ្យខាតបង់ពេលវេលាបាទណាអញ្ចឹងរឿងដែលខ្ញុំត្រូវនិយាយថ្ងៃនេះបាទយកមកឲ្យលោកអ្នកស្ដាប់នៅថ្ងៃនេះតកតងទៅនឹងរឿងខ្លីមួយដែលមានចំណងជើងថា The Rabbit and the Lion ឬក៏ហៅថា The Lion and the Rabbit អូខេមានន័យថាតោហើយនឹងសត្វទន្សាយបាទណាអ្នកធ្លាប់ឮហើយបាទណាបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាតបង់ពេលវេលាសូមសំណាប់ទាំងអស់គ្នាអូខេ The Lion and the Rabbit A cruel lion lived in the forest. Every day he killed and ate a lot of animals. The other animals were afraid the lion would kill them all. The animals told the lion, "Let's make a deal. If you promise to eat only one animal each day, then one of us will come to you every day. Then you don't have to hunt and kill us." The plan sounded well thought out to the lion, so he agreed. But he also said, "If you don't come every day, I promise to kill all of you the next day." Each day after that, one animal went to the lion so that the lion could eat it. Then all the other animals were safe. Finally, it was the rabbit's turn to go to the lion. The rabbit went very slowly that day, so the lion was angry when the rabbit finally arrived. The lion angrily asked the rabbit, "Why are you late?" "I was hiding from another lion in the forest." That lion said he was the king, so I was afraid. The lion told the rabbit, "I am the only king here. Take me to that other lion and I will kill him." The rabbit replied, "I will be happy to show you where he lives." The rabbit led the lion to an old well in the middle of the forest. The well was very deep with water at the bottom. The rabbit told the lion, "Look in there. The lion lives at the bottom." When the lion looked in the well, he could see his own face in the water. He thought, "There was the other lion." Without waiting another moment, the lion jumped into the well to attack the other lion. He never came out. All of the other animals in the forest were very pleased with the rabbit's clever trick. អូខេហើយនេះគឺបាទ reading skill ណាអញ្ចឹងអ្នកស្ដាប់មើលហើយស្ដាប់ហើយអ្នកអានផងបាទណាអូខេហើយអ្នកកត់ត្រាបាទណាបើសិនជាអ្នកមើលមិនតនេះអ្នកអាចស្កប់ទៅហើយអ្នកកត់ត្រាទៅនឹងអក្សរដែលខ្ញុំដំឡើងទៅតាមអេក្រង់ហ្នឹងស្កត់អស់ហើយអ្នកយកមកអានតែនេះអានហើយអានទៀតខ្ញុំនឹងបកប្រែជូនអូខេអញ្ចឹងពាក្យពេចន៍ខ្លះពាក្យណាខ្លះដែលអ្នកគិតថាពិបាកអូខេអញ្ចឹងខ្ញុំនឹងបកប្រែជូនបាទណាអូខេអញ្ចឹងមេរៀននេះគឺយើងនិយាយអំពីអី The Lion and the Rabbit អញ្ចឹងរឿងនេះមានចំណងជើងថាសត្វតោហើយនិងសត្វទន្សាយនៅកម្ពុជារបស់យើងគេនិយាយរឿងអំពីសត្វខ្លាហើយនិងសត្វទន្សាយ
đồ chùm nó chừng lúc hàng lệch bản á sẽ phải này cứ đo xong vì lúc hàng lệch bản á chừng lúc hàng lệch cái đã tao hay nâng tận sai thì ai rương được nông sọc mai rồi bỏ dưỡng cứ rương kla hay nâng sạch tận sai không nên sạch tập hợp nâng ai tích thế ok sạch rương và hài kia ok chừng nhung an mình tích bản á xong mưa tận học nè chừng ở đây được trong ban bằng hai khang một máy nắng a cruel lion lived sầm lên tận nơi hàng trống in the forest miền này thà tao cầm nát mùi khóa bá ruột nơi khung bể bỏ ra nhá ok tao cầm nát mùi khóa bá ruột nơi khung bể chỉ riêng rồi ngày every day he killed và miền này thà sầm lên tận nó miền ed nơi hàng trống sầm lên tận á miền này thà tao lúc cứ ban sầm lấp hơi nâng bàn at bàn c at màu bị thà it ok bàn c sẵn pi hana chỉ trào nhá nè ok the other animals were afraidบอกปลายถา the lion would kill them all สัตว์ปีหนะโดดเตยติดโน่พยคลายท่าสัตว์เต่าหนังซีปุกไปออกเชี่ยมันขาดจังหนึ่งขนมปริกติ๊กจำลองโอเคยังไงโอเคจังปะต้อมเตียน the animals told the lion let's make a deal จังอะไรนี่ยังบอกปลายทำไมสัตว์นั่งสัตว์ปีหนะแต่งลายนั่งก็บานเตอนี่ยี่ปราบแต่การสัตว์เต่าlet's make a deal บอกปลายថាចរចាគ្នាឯងចរចាបាទណាកុំឲ្យគាត់តែដេញខំគ្នាខ្លាំងពេក if you promise to eat only one animal each day then one of us will come to you every day អញ្ចឹងบอกปลายថាប្រសិនបើអ្នកសន្យា promise សន្យាថាស៊ីសត្វពីរហណៈនឹងតែមួយក្បាលក្នុងមួយថ្ងៃអញ្ចឹងពួកយើងនឹងមួយក្នុងចំណោមពួកយើងនឹងមកឲ្យអ្នកស៊ីរាល់ថ្ងៃនេះบอกปลายអញ្ចឹងណា then you don't have to hunt and kill us អញ្ចឹងអ្នកមិនចាំបាច់មកតាមដេញចាប់សម្លាប់ពួកយើងអីទេមិនបាច់ទេបាទណាអូខេ the plan sounded well thought out to the lion គម្រោង plan បកប្រែថាគម្រោង sounded បកប្រែថាហាក់បីដូចជាគម្រោងហាក់បីដូចជា well thought out ហ្នឹងបកប្រែជាគុណនាមហ្នឹងបាទ well thought out ហ្នឹងគឺគុណនាមណាយើងអាចបកប្រែថា carefully considered and plan គម្រោងដែលការដោយមានការពិចារណាយ៉ាងល្អិតល្អន់អញ្ចឹងពេលហ្នឹងយើងមិនមែនចាំបកប្រែយ៉ាងឲ្យត្រង់ទេយល់គម្រោងនោះហាក់បីដូចជាអាចទទួលយកបានណាតែប៉ុណ្ណឹងដូចល្មមអាចទទួលយកបានហ្នឹងអត្ថន័យអញ្ចឹងណាដូច្នេះសត្វតោក៏យល់ព្រម he agreed ក៏ប៉ុន្តែសត្វតោក៏បាននិយាយទៀតថា each don't come every day I promise to kill all of you the next dayសត្វតោក៏បាននិយាយថាណែប្រសិនបើអ្នកឯងហ្នឹងមិនមករាល់ថ្ងៃទេអញសន្យាថានឹងស៊ីពួកឯងឲ្យអស់នៅថ្ងៃបន្តទៀតស៊ីខ្ទេចតែម្ដងខ្ញុំប្រើពាក្យថាអញមកពីព្រោះតោគឺជាមហាកំណាចហើយនៅក្នុងព្រៃនឹងតែម្ដងអូខេ Each day after that one animal went to the lion so that the lion could eat it អូខេអញ្ចឹងថ្ងៃបន្ទាប់មកបានន័យថានៅថ្ងៃនីមួយបន្ទាប់មកបន្តពីការចរចាគ្នាហ្នឹងមកសត្វពីរហណៈមួយបានធ្វើដំណើរទៅជួបសត្វតោអញ្ចឹងហើយធ្វើឲ្យសត្វតោស៊ីបានអញ្ចឹងមានន័យថាផ្លាស់វេនគ្នាមួយថ្ងៃមួយត្រូវអានេះកូនអានេះកូនអានេះអីចឹងណាដើម្បីទៅឲ្យសត្វតោស៊ីដើម្បីឲ្យអ្នកដទៃហ្នឹងសុវត្ថិភាពអូខេបន្ទាប់មកសត្វពីរហណៈដទៃទៀតហ្នឹងគឺមានសុវត្ថិភាពមានន័យថាមិនតន់ដល់វេនខ្លួនផងអញ្ចឹងមិនបាច់ចាំរត់អីភ័យគិចនំអញញ៉ៃទេអូខេ finally ចុងបញ្ចប់ it was the rabbit's turn to go to the lion ចុងបញ្ចប់នេះមានន័យថាចុងក្រោយគឺជាដល់វេនរបស់សត្វទន្សាយដែលត្រូវទៅជួបសត្វតោ The rabbit went very slowly that day សត្វទន្សាយធ្វើដំណើរយឺតណាស់នៅថ្ងៃនោះអញ្ចឹងហើយ The lion was angry when the rabbit finally arrived អូខេអញ្ចឹងសត្វតោខឹងណាស់នៅពេលដែលសត្វទន្សាយបានទៅដល់នៅពេលដែលវាទៅដល់ហើយបកប្រែអញ្ចឹងណាThe lion angrily asked the rabbit, "Why you late?" បាទសត្វតោក៏បានសួរទាំងកំរោល angrily ask សួរទាំងកំរោលសួរទាំងខឹងតែម្ដងថាហេតុអីបានជាហើយយឺតណាយឺតអូខេសត្វទន្សាយក៏បានឆ្លើយថា I was hiding from another lion in the forest បាទវាប្រើល្បិចចឹងណាវាថាខ្ញុំបានព្រោះតែខ្ញុំនឹងកំពុងលាក់ខ្លួនពួនអាត្មាពីសត្វតោមួយផ្សេងទៀតនៅក្នុងព្រៃ The lion said he was the king so I was afraid អាតោនោះវានិយាយថាវានោះហើយគឺជាស្ដេចអញ្ចឹងហើយខ្ញុំខ្លាចអី
ខ្លាចអត់បានបង IC អាហ្នឹងឧបមាតែយ៉ាងនេះអត់បានបង IC អញ្ចឹងមកខ្ញុំលាក់ខ្លួនពួកអាត្មា React the lion បាទ told the rabbit I am the only king here សត្វតោក៏បាននិយាយថាអេប្រាប់ទៅសត្វទន្សាយថាអញហ្នឹងហើយគឺជាស្ដេចនៅទីនេះនៅក្នុងព្រៃគឺមានអញម្នាក់ទេ Take me to that other lion and I will kill him សត្វតោនិយាយថានាំអញទៅជួបអាហ្នឹងមកអញសម្លាប់វាចោលតែម្ដងអូខេ The rabbit replied I will be happy to show you where he lives អូខេសត្វតោ sorry សត្វទន្សាយក៏បានឆ្លើយខ្ញុំសប្បាយចិត្តណាស់ដែលទៅបង្ហាញអ្នកថាអាតោមួយនោះរស់នៅម្ដុំណាអូខេមកតាមខ្ញុំអញ្ចឹងអូខេណា The rabbit led the lion to an old well in the middle of the forest សត្វទន្សាយក៏បានដឹកនាំបាទនាំ let មកពីថា lead អូខេបាននាំសត្វតោទៅអណ្ដូងចាស់មួយ old well បាទអណ្ដូងចាស់នៅចំពាក់កណ្ដាលព្រៃ in the middle of the forest The well was very deep with water at the bottom បាទមានន័យថាម៉េចអណ្ដូងនោះជ្រៅអើយសែនជ្រៅដោយមានទឹកនៅបាត bottom ណាបាតអណ្ដូងនឹងតែម្ដងអូខេ The rabbit told the lion look in there the lion lives at the bottom សត្វទន្សាយក៏បានប្រាប់ទៅសត្វតោថានោះបងឯងមើលទៅនោះមើលបាទសត្វតោរស់នៅបាតអណ្ដូងអូខេសូមបន្តមកទៀត without when the lion looked in the well មានន័យថានៅពេលដែលសត្វតោនោះសម្លឹងចូលមើលក្នុងនោះ he could see his own face in the water វាឃើញមុខវាណា own face មុខផ្ទាល់ខ្លួនរបស់វាហ្នឹងនៅក្នុងទឹក he thought there was the other lion វាបានគិតថាចុំមានសត្វតោមួយមែនណាអូខេ without waiting another moment the lion jumped in the well to attack the other lion ចឹងមែនទេដោយមិនបង្អង់យូរ without waiting another moment បកប្រែថាដោយមិនបង្អង់យូរមិនបាច់ចាំរងចាំថ្ងៃណាថ្ងៃនេះទេណាសត្វតោក៏បានលោតចូលទៅក្នុងអណ្ដូងដើម្បីវាប្រហារសត្វតោមួយផ្សេងទៀតណា he never came out វាមិនអាចចេញមកវិញបានមានន័យថាมันអាចឡើងពីអណ្ដូងហ្នឹងវិញបានទេគេអេតេអាហ្នឹងកន្លែងហ្នឹងណាអូខេតមកទៀតរាល់សត្វពាហនៈទាំងឡាយ all out the other animals នៅក្នុងព្រៃ in the forest were very pleased សប្បាយចិត្តជាមួយនឹងអីជាមួយនឹងល្បិចកល trick ល្បិចកលដ៏ឆ្លាតវៃរបស់សត្វទន្សាយ rabbit's clever trick បកប្រែថាល្បិចដ៏ឆ្លាតវៃរបស់សត្វទន្សាយអូខេអញ្ចឹងនេះគឺជាមេរៀនដែលតកតងទៅនឹង reading skill សម្រាប់ដំបងមកណាថា short story អញ្ចឹងហាត់អានលេងបើណាអ្វីដែលខ្ញុំបានកត់នៅលើអេក្រង់ហ្នឹងអញ្ចឹងអ្នកចម្លងទៅណាហើយអ្នកអានតាមអានហើយចាំឆ្លើយនៅអ្វីដែលខ្ញុំបានសួរសំណួរដល់លោកអ្នកអូខេអញ្ចឹងនេះគឺជាវីដេអូបាទដំបងដែលខ្ញុំដាក់អក្សរនៅលើអេក្រង់បាទណាអូខេសាកលបងលោកមើលទេអូខេអញ្ចឹងជាចុងបញ្ចប់បាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានជួយ Subscribe នៅប្រព័ន្ធ YouTube របស់ខ្ញុំហើយលោកអ្នកដែលបានទស្សនាតាម Page របស់ខ្ញុំបាទណាដែលជួយ Like ជួយ Share បាទជាការលើកទឹកចិត្តអូខេហើយអរគុណសារជាថ្មីបាទណាអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូលើកក្រោយ